1 round 1 បាទទឹកទី1 round 1ទាត់ជើងក្រោមពីតៃម៉ូទាត់ខាងលើរបស់ចម្រើនចូលកណ្ដាប់ដៃរបស់តៃម៉ូទាត់មួយជើងរបស់តៃម៉ូទាត់ជើងក្រោមពីចម្រើនសងវិញតៃម៉ូឆក់បាម្ដាយពីតៃម៉ូមួយដៃចូលពីចម្រើនមួយដៃទៀតពីតៃម៉ូទាត់មួយជើងទាត់ទៅទាត់មកទាត់មកវិញពីចម្រើនទាត់មួយជើងពីតៃម៉ូទាត់មួយជើងពីណែទាត់ទៅទាត់មកទាត់ទៀតពីចម្រើនទាត់មួយជើងពីចម្រើនទាត់ពីចម្រើនអាយ៉ាអាយ៉ាទាត់ពីចម្រើនចម្រើនឃើញកន្លែងនេះគេចាំមួយដៃពីសងពីតៃម៉ូធាក់មួយចម្រើនតៃម៉ូដល់ចុះទាត់ពីចម្រើនមួយដៃរបស់តៃម៉ូឆ្ងាញ់ដូចកែនស្មើជាក់ជាក់ចូលកណ្ដាប់ដៃរបស់ចម្រើនតៃម៉ូទាត់មួយជើងចាប់ជាប់លោកអញ្ញាកដាលត្រកងបានអត់អីទេដើរចូលពីតៃម៉ូតៃម៉ូទាត់ជើងកែងរបស់ចម្រើនមួយដៃមិនហើយមិនហើយទាត់មួយជើងពីចម្រើនចាប់ជើងបានពីតៃម៉ូបាទមិនមែននេះចម្រើនកែងរបស់ចម្រើនទាត់ជើងក្រោមពីតៃម៉ូបត់កែងពីចម្រើនទៅហើយអាយយមួយកែងពីចម្រើនដេញវាយតៃទាត់មួយជើងចូលកណ្ដាប់ដៃអត់បានទេអាយយមានអ្វីប្រែប្រួលដើរចូលពីតៃម៉ូកែងរបស់ចម្រើនកែងរបស់ចម្រើនបែកអត់បែកឬមិនបែកតៃម៉ូបាត់ទៅហើយដើរចូលមួយពីររបស់ចម្រើនទាត់មួយជើងពីចម្រើនចាប់ជើងកាច់ទម្លាក់ពីតៃម៉ូអាយយចម្រើនកែងរបស់ចម្រើនបាទឆាក់មួយរបស់តៃម៉ូតៃម៉ូចម្រើនទាត់ជើងក្រោមបេះបាម្ដាយមកឆាកលែងខ្លួនចូលរបស់តៃម៉ូកែងទៅកែងមកប្រច្រាស់គ្នាអត់ចេញទេមួយកែងរបស់ចម្រើនកែងរបស់តៃម៉ូអីសីដាច់ឈានរបស់តៃម៉ូអីសីដាច់ឈានទាត់កាប់មកវិញរបស់ចម្រើនតៃម៉ូកែងរបស់តៃម៉ូបាកែងរបស់ចម្រើនអធិស្ឋានធាក់មួយទាត់ជើងក្រោមរបស់ចម្រើនអាយ៉ាបាទតៃម៉ូដើរចូលឆក់បានមួយចេញមកលើចម្រើនកណ្ដាប់ដៃរបស់ចម្រើនចេញមកវិញកែងចប់ទឹកទី1បាទឥឡូវយើងចូលដល់ទឹកទី2ហើយហ្គេនស្វាតរាជសីគុណខ្មែរគូអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ដែលចូលសន្តិភាពទឹកទី2 round 2បាទទឹកទី2 round 2តៃម៉ូចូលហើយតៃម៉ូចម្រើនទាត់មួយជើងចាប់ជើងបានមួយកែងចាប់លោកអញ្ញាកដាលមកបែកចេញសិនអត់អីទេទៅទៀតតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូទាត់មួយជើងរបស់ចម្រើនចាប់ជើងពីតៃម៉ូដើរចូលដើរចូលឆក់បានដៃរបស់តៃម៉ូណែក្បាច់នេះប្រើបានជោគជ័យទៅលើវ៉ាត់ថងតែមិនជោគជ័យជាមួយចម្រើនទេពេលនេះទៅទៀតអូយមួយជើងខ្វែងគ្នាមកដាច់ចំហរបស់ចម្រើនតៃម៉ូចូលទៀតហើយឆក់បាដៃពីតៃម៉ូចម្រើនទាត់អត់ត្រូវពីតៃម៉ូអើទាត់មួយជើងចូលចង់ជំនីតែចូលមួយដៃវិញដែរតៃម៉ូដើរចូលទាត់មួយជើងអត់ដល់អូយខ្នងដៃអីសូបាទក្បាច់នេះក៏ធ្លាប់ផ្ដួលដៃគូឲ្យស្លាប់បានច្រើនដែរតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូចូលដៃដូចគ្នាចូលដៃរបស់តៃម៉ូមួយដៃរបស់តៃម៉ូទៀតញាក់មួយបោះជង្គង់អត់ចេញបាទចម្រើនជាប់នៅបង្គោលសវៀនឈាមច្បោះឲ្យចម្រើនតៃម៉ូចូលមួយជើងពេញរបស់ចម្រើនមួយដៃរបស់តៃម៉ូអត់ចូលអេ បាទនេះបានគេហៅថាការប្រកួតដ៏ជួយចិត្តពីហ្គេនស្បើកកែងរបស់តៃម៉ូដៃរបស់តៃម៉ូទាត់មួយជើងពីចម្រើនអត់ចេញបួងដៃពីរដៃអត់ចូលដៃរបស់តៃម៉ូទាត់មួយជើងក៏មិនត្រូវទាត់ជើងក្រោមពីតៃម៉ូទាត់ជើងក្រោមពីចម្រើនឆក់មួយដៃដូចគ្នាតៃម៉ូមួយដៃរបស់តៃម៉ូមួយជើងអត់ត្រូវខ្នងដៃសូក៏មិនចូលមួយពីររបស់តៃម៉ូពេញសាច់ទាត់ជើងក្រោមរបស់អ្នកទាំងពីរដូចគ្នាទាត់ជើងក្រោមរបស់ចម្រើនកណ្ដាប់ដៃតៃម៉ូកិនស្បើកលើកទួយគុណខ្មែរទៅទៀតទាត់មួយជើងរបស់ចម្រើនមួយដៃរបស់តៃម៉ូទាត់ជើងក្រោមរបស់តៃម៉ូមួយដៃរបស់ចម្រើនសងមកវិញកែងតែអីសេដាឈៀនកែងរបស់ចម្រើនពីរដៃសងមកម្ដៃវិញរបស់ចម្រើនបត់កែងមកកែងទៀតអត់ចូលទេមួយដៃទៀតអត់ចូលមកឆាកលេងខ្លួនអូយបាទមួយដៃចូលដាច់ចំហរបស់តៃម៉ូមួយដៃទៀតរបស់ចម្រើនពីរដៃទាត់មួយជើងកែងរបស់ចម្រើន ចាប់ទឹកទី2 ចាប់ទឹកទី ក្រវ៉ាត់ដែលចូលសន្តិភាពទឹកទី3ដែលជាទឹកដៃព្រាត់ Final round ទឹកទី3ដែលជាទឹកដៃព្រាត់តៃម៉ូចូលហើយទាត់មួយជើងចូលដៃរបស់តៃម៉ូចាប់កាច់ទម្លាក់អត់ទេលោកអញ្ញាកដាលជួយសិនដើរចូលបន្តតៃម៉ូចូលទាត់មួយជើងទៀតចូលមួយដៃរបស់ចម្រើនអត់ដល់កាច់ទម្លាក់ពីតៃម៉ូចម្រើននៅខាងក្រោមតៃម៉ូដើរចូលដដែលយកចូលមួយជើងទៀតរបស់ចម្រើនអូវីវឥឡូវហើយបាទមួយដៃអត់បាក់បេះផុតបន្តិចទៅទៀតទាត់ជើងក្រោមទាត់មួយជើងអីអើយបាទវ៉ាន់ថងពេជ្រសម្បត្តិថ្ងៃនេះចម្រើនសងសឹកបានអត់មួយដៃទេមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនអឺមិនហើយមួយពីររបស់តៃម៉ូមួយជើងរបស់ចម្រើនទៀតមួយដៃរបស់ចម្រើនទាត់ជើងរបស់តៃម៉ូកែងរបស់ចម្រើនមួយបាទឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិតើចម្រើនសងសឹកបានឬមិនបានគែនស្មាក់ជួយគុណខ្មែរដើរចូលតៃម៉ូមួយដៃអត់ត្រូវមួយដៃត្រូវរបស់តៃម៉ូតែទាត់ជើងក្រោមកែងរបស់ចម្រើនធាក់មួយរបស់តៃម៉ូទាត់មួយជើងទៅទៀតខ្នងដៃសូជង្គង់កែងបាទទាយខុសមកប្រទេសទៀតហើយអើយអើយចាប់ទឹកឥឡូវហើយខាងណាខាងនេះមួយជើងកែងរបស់ចម្រើននៅសល់42ទៀតបាទឈុតស្រីវ៉ាន់ថងពេជ្រសម្បត្តិកំពុងតែចាំអត់តៃម៉ូចូលមួយដៃផុតទាត់មួយជើងកែងកែងអើយអើយទៅហើយតៃម៉ូមួយដៃមួយដៃពីតៃម៉ូសងមួយដៃទៀតពីតៃម៉ូដើរចូលទាត់មួយជើងពីចម្រើនទាត់ពីតៃម៉ូនេះអូយអើយអើយមិនហើយចិត្តចាប់ហើយមួយដៃសងមួយដៃវិញទាត់មួយជើងមួយដៃទៀតពីតៃម៉ូមួយដៃចាប់ជាប់កែទឹកទី3ត្រូវបានបញ្ចប់ ទាំងអស់គ្នាបាទតៃម៉ូ បាទឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិកំពុងតែចាំអត់មើលថាតើ លទ្ធផលជាយ៉ាងណា ចម្រើនសងសឹកឲ្យបានឬមិនបានបានអត់ ក្រហមឬខៀវណែទស្សនារវិនយឺតចូលដៃរបស់តៃម៉ូចាប់កាច់កន្លែងនេះចម្រើនឆក់កែងឆ្វេងតៃម៉ូកាច់ព្រួផឹងនេះមកកែងកាប់បាទរបស់ចម្រើននេះចូលដៃរបស់ចម្រើនឆ្វេងបាទកន្លែងនេះរៀងងែមងាមបន្តិចតៃម៉ូចូលកាប់មកកែងទៀតរបស់ចម្រើនដេញតាមទៅទៀតឲ្យចម្រើនដឹងខ្យល់តួហាន់កន្លែងនេះបាទនៅសល់តែការប្រកាសលទ្ធផលតែប៉ុណ្ណោះរូបភាពនោះកាប់មកកែងទៀតរបស់ចម្រើនបាទរតនសុធីពេជ្រសម្បត្តិឈុតសេរីវ៉ាន់ថងចាំមើលថាចម្រើនអាចធ្វើបានឬក៏អត់អាស្រ័យទៅលើគណៈកម្មការទាំង5រូបបាទយើងចាំមើលគណៈកម្មការទាំង5រូបដែលជាអ្នកប្រកាសលទ្ធផលជាផ្លូវការអាយ៉ាបាទបងប្អូនចាំមើលលទ្ធផលសិនបាទអូបាទឥឡូវនេះយ៉ាងណាយ៉ាងណីហើយបងប្អូនបាទក្រហមរីខៀវបងប្អូនបាទនេះបងប្អូននៅកបូលអត់ទៅណាបាទចាំប្រកាសលទ្ធផលបាទតោះខ្ញុំបាទក៏សូមប្រកល់ទូនាទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចា៎អ្នកខ្ញុំសូមអរគុណសូមអបអរសាទរបងកក្រហមចម្រើនគុតខ្មែរ បាទអបអរសាទរចំ